កីឡាករបាល់ទាត់ដែលទទួលបានការក្រហមលឿនបំផុតនៅក្នុងព្រឹត្តិការណ៍ World Cup សួស្តីប្រិយមិត្ត Sport Talk លោកអ្នកប្រកាសជាដឹងហើយថាព្រឹត្តិការណ៍ World Cup បង្កើតឡើងតាំងពីឆ្នាំ1930ប៉ុន្តែប្រហែលជាយើងមិនដែលបានចាប់អារម្មណ៍ទេថាតាំងពីព្រឹត្តិការណ៍នេះបង្កើតមកថាតើកីឡាកររូបណាដែលទទួលបានការក្រហមលឿនជាងគេបំផុតប្រចាំប្រវត្តិសាស្ត្រនៃព្រឹត្តិការណ៍មួយនេះនៅក្នុងថ្ងៃនេះខ្ញុំមកនាំលោកអ្នកឲ្យទៅស្គាល់កីឡាករមួយរូបដែលទទួលបានការក្រហមលឿនបំផុតមិនដល់មួយនាទីផងអាចនិយាយបានថាការប្រកួតទើបតែចាប់ផ្ដើមទេរូបគាត់ក៏ត្រូវបានអញ្ញាកដាលឲ្យការក្រហមហើយនឹងបណ្ដេញចេញតែម្ដងដែលកីឡាកររូបនោះគឺមានឈ្មោះថាជូសេបាទីស្តាកីឡាករជូសេបាទីស្តាគាត់ខ្លាចទីជាកីឡាករម្នាក់ដែលទទួលបានការក្រហមលឿនជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃព្រឹត្តិការណ៍ FIFA World Cupដែលកើតឡើងនៅក្នុងអំឡុងឆ្នាំ1986ដែលពេលនោះគឺជាជំនួបរវាងជម្រើសជាតិអ៊ុយរ៉ាហ្គាយលេងទល់ជាមួយនឹងជម្រើសជាតិស្កុតឡែនហើយខ្សែការពារសញ្ជាតិអ៊ុយរ៉ាហ្គាយរូបនេះគ្រាន់តែចាប់ផ្ដើមមិនទាន់បានមួយនាទីផងគឺការប្រកួតទើបតែនឹងដំណើរការបាន56វិនាទីជូសេបាទីស្តាបានតែឈូសជើងកីឡាករស្កុតឡែនដែលមានឈ្មោះថា Gordon Strachan ហើយនៅពេលនោះអញ្ញាកដាបានផ្លុំកញ្ចែនិងឲ្យកាតក្រហមទៅលើគាត់ភ្លាមៗបើទោះបីជាកីឡាកររូបនេះត្រូវបានបណ្ដេញចេញនៅនាទីមិនដល់នាទីទី1ផងប៉ុន្តែការប្រកួតត្រូវបានបញ្ចប់ដោយលទ្ធផល0ទល់នឹង0គូបញ្ជាក់ផងដែរថាបើយើងស្ដាប់មួយផ្លែតកីឡាករដែលទទួលបានកាតក្រហមលឿនជាងគេនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់លេងម្ដងមួយនាទីនោះហាក់បីដូចជាគាត់លេងកាចខ្លាំងប៉ុន្តែជាក់ស្ដែងគាត់គឺជាកីឡាករមួយដ៏ slow ហើយត្រូវបានពិភពបាល់ទាត់ទទួលស្គាល់ថារូបគាត់គឺជាកីឡាករដែលលេងដោយមិនចូលចិត្តប្រព្រឹត្តនៅហិង្សានោះទេចុះចំពោះប្រិយមិត្តដែលកំពុងតែស្ដាប់ថាតើលោកអ្នកធ្លាប់ទទួលបានកាតលឿនឬកាតក្រហមដែរឬទេចាប់តាំងពីចេះលេងបាល់រហូតមកដល់ពេលបច្ចុប្បន្ននេះបាទធ្លាប់ឬមិនធ្លាប់សូមជួយចែករំលែកព័ត៌មានផ្ទាល់ខ្លួននៅ comment ខាងក្រោមសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀត